โอเคเจ้าเจ้าเพลงยังร้องเรื่อยเจ้าไปโอเคเงินช้อนนะครับพี่ច្រើនមែនទេស្ទះផ្លូវខាងមុខហើយឥឡូវណែចុះមកតាមស្រែច្រើនឥឡូវយើងមកបន្ទប់សាធារណៈទេបន្ទប់អីបន្ទប់កាត់សាធារណៈជួងណាក៏បានលើកឲ្យសាធារណៈហើយមនុស្សច្រើនមែនខាងព្រៃព្រៃព្រោះអាឯកជន private នោះវាសម្រងជួរតាមមើលចាក់ឡៅមើលពីស្រាមើលនេះនេះចាងវាងចាងវាងកសែតនេះមិនចាប់អីគេនេះនេះជាផៃរត់ចោលសមុទ្រនេះកាមេរ៉ាមែន professional អញ្ញានេះមិនដឹងគាត់ស្អីទេគាត់ពិបាកពីប៉ុននេះកញ្ញាពីរនាក់នេះក៏មិនដឹងស្អីដែរបាទដូចគ្នានេះចា